Som chun rung Prah thong nang niek Kael putra sakarai kelong teu ban Pramuy roi dop aru pramuy roi mapai Kael nuh koh kuk thulok mien phan day doh lang thom tu liay Hai mien sada cha mo tang ti kan lan che dam bong na lơ koh nuh Yu ban tech mok Mien sadach mui ong tiết Chmuh prah thong nok nong prah teh mon Doi mien a thi ko ka jieng mo doi sampe mui Da mien puk bom ra ở chieng mui roi nea mo chie mui Chol mo som sadach cham nơi chiro nong koh nuk anh Sadach prah thong ni Ka chiet mun yu kum na chie sat Tra kut nok nong run dam thlok Da doh kan da koh nuk Ban chia sẻ nằm mất hào thà có cuộc thờ lột Xong đôi miên là đất này tiền thà Sạ mày nốt Prasama Samput trung quân nơi ai Pravihia Prachetapun Trong ban dương mộ bà tháp Kro mà lục thờ lột mà đón đồng bay thơ phó đợi cạch Chăn chân hành bà nạ bát nơi tì nốt Sát trà cốt khơn bút tờ ông hát chia Ở bà nì say bà nà lợi miên chất chất đặt phà Cả chân mà ơn các bà là cùng niếp ព្រះអង្គ3ដងព្រះពុទ្ធអង្គចាប់យកបាយមួយពំនួតបោះទៅឲ្យសត្រគូតទទួលបរិភោគឆ្អែតស្កប់ស្កល់ហើយក៏លានអណ្ដាតលិតមាត់ខ្លាមចុងអណ្ដាតសត្វនោះប្រែជាពីរឃើញដូច្នោះព្រះអង្គទ្រង់ញញឹមព្រះអានន្ទក្រាបទូលសួរភ្លាមពីទ្រង់ញញឹមព្រះអង្គទ្រង់សម្ដែងអនុពពីកថា ទំនាយទឹកដីកោះនេះប្រាប់អនន្តថាមនិលអនន្តអើយអំណះទៅមុខកោះគុកធ្លោនេះនឹងកើតទៅជានគរមួយធំមានអធិរិទ្ធព្រមឯសត្រគូតក្នុងរុនធ្លោដែលចេញមកអោនក្បាលអ្នកមសការតថាគតនេះអញហើយនឹងបានកើតទៅជាមនុស្សហើយមកសោយរាជនៅនគរនេះជាដើមផែនដីឯមនុស្សក្នុងនគរនេះនិយាយមិនសូវសត្យាទេ ព្រោះម្ចាស់ផែនដីជាតិជាសត្វមានចំណដាតប្រជាពីទំនីតែប៉ុណ្ណេះទ្រង់ក៏ស្ងៀមទៅលោកសត្រគួតអស់ជីវិតក៏ទៅកើតក្នុងត្រកូលស្ដេចមូនគឺតួស្ដេចព្រះថោងដែលមកសំស្ដេចចាមនៅនេះឯងលោះនៅយូរបានបន្តិចទៅកើតទាស់តែនឹងស្ដេចចាមពីរឿងលោភទឹកដី ចេះតែឆ្លោះប្រកែកគ្នាគ្មានឈប់ទៅជាលេងរាប់អានគ្នាស្ដេចព្រះថោងហេតុតែឧបនិស័យត្រូវនឹងបានធ្វើជាម្ចាស់កោះនឹងដោយបាននមស្ការព្រះអង្គផងក៏មានតម្រេះប្រាជ្ញាវាងវៃវេលាយប់ស្ងាត់នាំមន្ត្រីចាស់ម្នាក់ដែលជាទំនុកចិត្តយកដំណេះប៉ុនផ្លែខ្វិតទៅកប់ក្រោមគល់ធ្លោកជម្រើសបីហាត់ហើយតាក់តែង ជាសាវតាសរសេរដាក់តាំងពីជីតាទូតរបស់លោកថាបានមកកាន់កាប់គោះរៀនទឹកដីកោះនេះតាំងពីដោះឡើងបានទាំងកប់ដុំមាសប៉ុនផ្លែខ្វិតក្រោមគល់ធ្លោចម្រើស3ហាត់ទុកជាភ័ស្តុតាងដីកោះប្រកេនេះត្រូវបានជាចំណែកចែកឲ្យស្ដេចព្រះថោងជាចៅហើយបានយកសាវតាទៅរួលផ្សែងភ្លើងឲ្យក្រហមជួម ละมอมเกมเบิลเคิงถ่าเจียระบอจ๊ะยูหมอแมนแต่งสิกใดโดยชนะสรัชเตอร์ประทองปราศินาตะเฮียนออยเตอร์บันดังสดัจจามสดัจจามมันพร้อมได้จังปรงเลิกตัวบังคณีได้อาหางถ่าเจียเกดำนาเรียงเรียงคลุนประทองตาวานถ่า យើងអាងមានភ័ស្តុតាងជាកេរដំណែលរបស់យើងបានជាហ៊ានបណ្ដិញអែងស្ដេចចាមថាអ្នកមានភ័ស្តុតាងយ៉ាងណាព្រះថោងថាយើងអាងសាវតាពីជីតាយើងចាច់ដីកោះនេះឲ្យលោកបានទាំងកប់ដុំមាសប៉ុនផ្លែខ្វិតក្រំគល់ធ្លោកជម្រៅ3ហាត់ជាភ័ស្តុតាងទុកឲ្យយើងមិនទាន់ទាំងបានទុកគោះមាសនោះផងបើមិនជឿ ត្រូវតាំងភ្នាល់គ្នាយកឈ្នះចាញ់ក្រង់បន្ទាល់នេះចុះស្ដេចចាមជាមនុស្សឆោតព្រមចុះសន្យានឹងព្រះថោងទ
ទទួលឈ្នះចាញ់ត្រង់មានភ័ស្តុតាងក្នុងសាវតា២ខ២មួយត្រង់ថាយីតាចាយឲ្យ២មានកប់ដុំមាសនៅគល់ធ្លោកថាបើពិតជាមានសឹកចិត្តដែរចាញ់ពីទីនេះតើប្រុងកំហែងទាសាវតា២ព្រះថោងមើលព្រះថោងយកសាវតាមកឲ្យមើលរួច បងខើញឲ្យជីកដីក្រោមគល់ធ្លោករកដុំមាសទៀតលោកឃើញពិតទាំងពីរខស្ដេចចាមទាល់ប្រាជ្ញាតែក្រែងមិនព្រមដែរចេញក៏រុះរឿងនឹងលើកទ័ពមកប្រឆាំងព្រះថោងដឹងរឿងដូច្នោះក៏លើកទ័ពទៅបង្គ្រប់មុនមិនឲ្យដឹងខ្លួនចាប់បានទាំងស្ដេចចាមនិងសេនាទាហានស្ដេចចាមអង្វរសុំជីវិតសុខចិត្តថ្វាយទឹកដីនិងសេនាទាហាន ព្រះថោងក៏លែងទោសហើយដេញឲ្យទៅនៅភ្នំក្រោមស្ដេចចាមឈឺចិត្តចុកឈាមស្លាប់ទៅពួកបណ្ដារាជចាមប្រុសស្រីប៉ុន្មានព្រះថោងក៏រឹបជាន់បន្ថោកសះដាក់ជាជាតិគួយពោអស់ទៅក្រោយនោះព្រះថោងមានសេចក្តីអផ្សុកបបួលសេនាទាហានទៅលេងភ្នក់ខ្សាច់ដុសថ្មី ដែលមានដីមួយខណ្ឌទឹកមួយខណ្ឌត្រូវនឹងពេលនោះទឹកនីកផងក៏ចេះសេះទៅមើលគ្រប់កន្លែងដីដោះលោកកំពុងតែកសាលសបាយស្រាប់តែទឹកជួជន់មកលិចអស់នៅសល់តែត្រង់កោះនោះហើយមិនព្រមនីកទៅវិញត្រង់ក៏ផ្ទុំលេងនៅនីកកោះនោះចាំទម្រាំទឹកនីកព្រះអាទិត្យអស់ស្ដងគាត់ទៅព្រះច័ន្ទពេញពងក៏រះឡើងភ្លឺត្រចះត្រចង់ ព្រះវេលានោះជាថ្ងៃពេញបរមីខែពិសាខ្លែងពីនាងទេវតីជាបត្រីក្រមុំស្ដេចភុជង្គនានៅនគរបាតាលមានសេចក្តីអត់សុខនិងទុបទល់តម្កល់អាត្មានៅក្នុងប្រាសាទពំបានក៏ចូលទៅក្រាបបង្គំលាបិតាសំឡើងមកលេងកំសាន្តនៅកោះគោកធ្លោកបិតាក៏បើកឲ្យតាមប្រាថ្នា លុះពេលអាត្រៀតស្ងាត់នាងក៏នាំពួកស្រីបំរើជាង100នាក់ច្រែកផែនប្រតិពីឡើងមកស្ថានមនុស្សលោកមួយរំពេចនាំគ្នាលេងទឹកនលនេលនោះនេះតាមលបែងភេទជានាកពីកន្លែងមួយទៅកន្លែងមួយនៅសល់តែកោះធំជាងគេមួយឆ្ងាយនៅក្នុងបាងសមុទ្រនាងក៏នាំបរិវារទៅមើលទៀតឲ្យបានគ្រប់ទីកន្លែង ហេតុតែកុសលរបស់នាងសាងពីដិតជាតិមកឲ្យជាគូនឹងស្ដេចព្រះថោងក៏បណ្ដាលឲ្យសេនាទាហានដេកលក់អស់គ្មានសល់ម្នាក់នៅតែស្ដេចព្រះថោងដែលចេះតែរសាប់រសល់ផ្ទុំមិនលក់លុះនាងទៅដល់កោះនោះឃើញមនុស្សដេកលក់ត្រៀបត្រានាងក៏មានសេចក្តីតក់ស្លុតនឹកថាខ្មោចព្រៃមយាធ្វើឲ្យសម្បើម លងលែងឬមួយជាមនុស្សលោកទេនឹកហើយនាងលើកដៃបួងសួងនឹករលឹកគុណទេវតាសូមជួយឲ្យឃើញស័ក្តិសិទ្ធិតនភ្នែកបើជាខ្មោចបិសាចសូមឲ្យរលីបាត់ទៅបើជាមនុស្សលោកមែនមែនឲ្យនៅដូចដើមបួងសួងគ្រប់3ដងស្រេចឃើញនៅរូបជាមនុស្សណដាលនឹងក៏ប្រាប់ស្រីបរិវារជាង100នាក់ឲ្យនិមិត្តខ្លួនជាមនុស្សទាំងអស់ ព្រមទាំងខ្លួននាងផងហើយឲ្យមានកាន់គ្រឿងប្រដាប់គ្រប់ដៃជាអ្នកអញ្ជើញគ្រឿងហែនាកទៅលេងតាមរបៀបស្ដេចកំណត់នាងគិតឃើញថាបើពួកមនុស្សឃើញនាងគេដឹងគេនឹងមិនមើលងាយនាងឡើយព្រោះគ្នានាងសុទ្ធតែស្រីស្រីបើគេឃើញជាក្សត្រីដូច្នេះទៅគេខ្លាច ព្រះថោងលឺមាត់មនុស្សសັບគ្នារសាប់រសាវច្បាស់ខ្លះមិនច្បាស់ខ្លះត្រង់តានឡើងឈៀងព្រះនេត្រាទៅឃើញសិទ្ធិភងស្រីខ្ញៀវខ្ញាគូអស់ចាត្រង់តូតឃើញច្បាស់ដោយពន្លឺព្រះច័ន្ទត្រង់នឹកភ័យបន្តិចអបន្តិចលាន់ព្រះអស់ថាយីនិមិត្តនេះជាអ្វីជាខ្មោចបិសាចអារក្សអ្នកតាទឹកមកលេងអញ ឬមួយជាទេវតានាវិជាធោះហោះមកលេងស្ថាននេះអញប្រថុយទៅសួយដឹងថានព្រោះអញជាប្រជើរផែនដីនេះកិត្តស្រេច
ស្ដេចយើងចូលទៅជិតឃើញនាងមួយមានរូបល្អឆើតពេញប្រតិសម្បល់ភ្លឺវិស័យមាសមានបរិវារកាន់គ្រឿងហែហោមរបៀបជាក្សត្រីស្ដេចមានបន្ទូលដណ្ដឹងសួរថាព្រះនាងអើយកុំចាប់ទោសអូដំណើរយើងជាស្ដេចផែនដីកោះនេះសូមព្រះនាងអត់ទោសព្រះនាងជាទេវតានាវិជាធរឬមួយខ្មោចបិសាចរក្សាកោះនេះ យើងមិនដែលដឹងសោះសូមព្រះនាងប្រាប់កំលក្ខនាងទេវតីក្រាបទូលដោយត្រង់ថាខ្ញុំម្ចាស់មិនមែនទេវតាខ្មោចបិសាចអ្វីទេខ្ញុំម្ចាស់ជាបុត្រីព្រះបាទភុជង្គនេះមានសេចក្តីអបសុកលាព្រះបិតាមកលេងកំសាន្តនៅទីនេះសូមទ្រង់ជ្រាបព្រះថោងឮដូច្នោះ ក៏មានសេចក្តីប្រតិពត្តនឹងនាងលងប្រតិស្ទើនឹងទប់ទល់ដំកល់ព្រះកាយពុំបានក៏និយាយលងលោមថាម្ចាស់អូនអើយបងមើលទៅហាក់ដូចជាមិនទាន់មានស្វាមីទេនាងក៏ទូលថាខ្ញុំម្ចាស់នៅកំមុំទេស្ដេចទ្រង់ត្រេកអរណាស់ហើយប្រើពាក្យលងលោមព្រះនាងថាអូនអើយ បើអូនមានចិត្តអាណិតបងបងនឹងលើកអូនជាអគ្គមហេសីធំព្រោះបងគ្មានអគ្គមហេសីទេនាងក្រាបទូលថាបើព្រះអង្គទ្រង់សពព្រះរាជហឫទ័យនឹងខ្ញុំម្ចាស់សូមចាំខ្ញុំម្ចាស់ត្រឡប់ទៅក្រាបបង្គំទូលព្រះពរបិតាឲ្យទ្រង់បានជ្រាបជាមុនសិនបើទ្រង់សពព្រះទ័យព្រមព្រៀងហើយទ្រង់នឹងហៅខ្ញុំម្ចាស់មកផ្សំផ្គុំថ្វាយ ขณะนี้ខ្ញុំម្ចាស់នឹងកន្លងបវេណីមិនបានទេសូមទ្រង់សំដាប់ច្បាប់ស្រុកភុជង្គនេះព្រះថោងថាអូនអើយជាតិប្រុសនិងស្រីបើមិនទាន់បានប្រតិបត្តិនឹងគ្នាទេហើយសន្យាដូច្នេះមេឃអើយកាលណានឹងទៀបមកនាងទូលថាសូមព្រះអង្គកំប្រួយប្រតិនគរយើងឯនីកាន់សច្ចៈជាប់ហៅថា ពាក្យសង់ពាក្យជាតែចាក់សច្ចៈហើយនឹងរលត់រលាយជីវិតមួយរំពេចព្រះថោងថាអូនអើយបងជឿហើយតែមិនទាន់ស្លាស់ចិត្តនាងថាបើព្រះអង្គមិនអស់មិនទិលក្នុងប្រតិខ្ញុំម្ចាស់សូមថ្វាយស្លាមួយម៉ាត់ទុកបញ្ចាំចិត្តប្រហែលជាត្រង់នេះហើយដែលយើងរៀបការសពថ្ងៃបង្កប់ស្រី ឲ្យបៀកស្លាមួយម៉ាត់ជូនដល់ដៃប្តីថ្មីថ្មោងនៅពេលតោងស្បៃគ្នាចូលទៅក្នុងបន្ទប់រួចនាងកលាប្រថោងទៅស្ថានភុជង្គនេះក្រាបទូលបិតាមាតាតាមដំណើររឿងសពគ្រប់ស្ដេចភុជង្គនេះយល់ព្រមតាមបត្រីត្រង់ឲ្យរៀបពលសកលយោធានិងគ្រឹះបណ្ណាការហែកូនស្រីឡើងមកឋានមនុស្សលោក ត្រង់បង្គាប់សេនានាគរាជដែលមានរិទ្ធទាំងប៉ុន្មានឲ្យជប់បង្ខាស់ទឹកឲ្យគោកជាដែនដីធំទូលាយឡើងហើយឲ្យនិមិត្តជាវាំងប្រាសាទមានគ្រប់គ្រាន់កុំឲ្យខ្វះចន្លោះអ្វីស្ដេចព្រះថោងក៏ចូលទៅថ្វាយបង្គំបីដាមេដាក្មេកស្ដេចនាគត្រង់បង្គាប់ឲ្យព្រះសុនិសាររៀបខ្លួនព្រមទាំងសេនានិងរៀបមង្គលការ សំភគមអភិសេកឲ្យសោយរាជសម្បត្តិលុះរួចស្រេចមង្គលការនៅទីនោះហើយនឹងត្រូវយាងស្ដេចទៅអភិសេកឯឋានប្រជុំនាមម្ដងទៀតដើម្បីឲ្យពជារាស្គាល់ផងនិងថ្វាយនាមនគរនាមបុត្រទាំងពីរជាថ្មីផងព្រះថោងឮដូច្នោះត្រង់ប្រួយព្រះទ័យជាអណាចដែលយល់ថា ព្រះអង្គជាមនុស្សនឹងជ្រែកដីទៅតាមបង្គាប់បិតាក្មេកដូចម្តេចបានមុខជាខ្មាស់គេធំក្នុងគ្រានេះហើយព្រះអង្គទ្រង់វិតកៈឡើងព្រះភ័ក្រក្រហមជាខ្មៅព្រះនាងនាគមហេសីឃើញដូច្នោះក៏ទូលសួរភ្លាមថាហេតុអ្វីបានជាព្រះអង្គពុំសប្បាយប្រតិហើយមិនសោយព្រះស្ងោយដូច្នេះ តើព្រះអង្គអានប្រតិនឹងខ្ញុំម្ចាស់ពីរឿងអ្វីឬមួយព្រះអង្គអានប្រតិនឹងមន្ត្រីមនុស្សមន្ត្រីនាគធ្វើខុសឆ្គងសូមព្រះអង្គស្វាមីមានព្រះបន្ទូលឲ្យខ្ញុំម្ចាស់ដឹងផងព្រះថោងដែលមានសេចក្តីស្នេហានិងមហេសីថ្មីថ្មោងស្មើជីវិតនិងលក្ខពំបាន
bà tam sẽ gửi đầy khả mạc mình chọn bà rạp tế. Ta không sẽ đầy cách tăng cái đầy yên khả mạc thả. Hay ôn chịu vật bóng. Bóng khả mến ạ ôn nâng ôn ở rực bình trái nà tế. Bóng bồi, bồ bà vô bây đá ôi bóng tôi rịp áp bí sách ở than bà chung địa mà đoàn tiết. Ôn đồng tế, khôn bóng chứ mình lúc thơ mà đách nâng tự tam ôn bán đời hát được chân hơi tự bán chịu bóng bồi. Nhiêng grab tù thả, cả trọng nít sạch tờ lực như mà chắc. Công bà ông bà rùi, xong bà ông sạch dương bà ngồi ôi sạch sạch tư. Chạm đòi bì đà hai chân tử, xong bà ông chạp chì sạch bài như mà chắc ôi chuốc cùng lên cung nâng tàu rút đôi kỳ hời. Ai bụ nềm mơn một mình trầy nâng xin nà tờ hiến, đà hai tờ tiên bình mạng trâu ôi tông bà phô bà riêng ôi chuốc. Có ai tự ban than phải chung địa đội kinh nghiệp khuyên bà nhà hát ở vầy lại. Bà thông, có miên sức đây trái o rì rì làng vinh. Hai trung pháp mình trái tầng ốc tam bằng quốc ở kia mà hát xảy. Lúc đó về liên năng hai tư, bà thông có tông chi sức bay. Nên tiêu vật đây bụ nềm mơn mình trái có tông bà phô sức đạch to to kinh nghiệp. Tiếng bảo tiếng sợi tớ rô hốt đào thán phụ chung nị. Bảo bàn phụ chung nị, rếp áp bí sai côn đào thán phụ chung nị rốt. Trông có thoải niệm chế thầm mây tương ốc cử. Bảo thông chế bảo bàn ạ tích cho vương sáng. Nhanh tiêu vợ đây chế nhanh tiêu vợ thị đà. Có cuộc thật lốt, chế krong căm phụ chế thập ở đây đã thắt nó khăn ông ca tầm lúc bóng bà rong nây nó cô phụ chung nị. Bảo bàn phụ chung nị. Trong chất nghĩa sinh nà miền rất bí rụp ôi mộ quốc bòm ra nâng ca bia chuyển nịch bằng ca kreng bòm miền phầy sắc xứng kriêm mộ xong cột xong cánh. Nâng man đăng đầm nâng chạp ai ở lực. Pôl sọc còn dù thịa mọi chuối ca bia toàn. Trong này hỏi, đã kê tên tê thơ mộ đo sọp thang ấy. Cứ ca nà krao lăng bì ông quay bà tâm xong bè cả. Khi ai con trọc tông chỉ sẽ con sợi chôn tốt nông bằng tốt. Đôi dụ đồng rạp tam bà bán ạ tích cho vùng xa để tông sợi bay. Nhưng nghĩa chỉ kèm hai xây tốt hàn bởi chung nghĩa nổ ảnh.